ស្រីកញ្ញាចន្ទទេមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍នេះក្រសួងកាពារបរទេសឆិនបានឲ្យដឹងថារដ្ឋមន្ត្រីកាពារបរទេសចិនលោកវ៉ាងយីនិងជូពិភិសាសជាមួយកណ្ដាប្រតិភូនៃក្រុមតាលីបង់ដែលជាតំណាងរដ្ឋាភិបាលបណ្ដោះអាសន្នរបស់អាហ្គានីស្ថានក្នុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសកាតានៅក្នុងចំណោមនោះផងដែរភិក្ខុទាំងពីរនឹងផ្លាស់ប្ដូរទស្សនកិច្ចស្ដីពីស្ថានភាពនៅក្នុងប្រទេសអាហ្គានីស្ថាននិងប្រតិភពនៃការប្រួយបារម្ភជារួម កម្ពុជាបានបរទេសជននៅថ្ងៃច័ន្ទបានដឹងថាទីប្រឹក្សារដ្ឋនឹងជារដ្ឋមន្ត្រីការបរទេសជនលោកវ៉ាងជីនឹងជួបជាមួយគណៈប្រតិភូនៃក្រមតាលីបង់ដែលជាតំណាងរដ្ឋាភិបាលបណ្ដោះអាសន្នអាហ្វហ្គានីស្ថានក្នុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសកាតានៅថ្ងៃទី25 26ខែតុលានេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅរាជធានីថ្ងៃច័ន្ទទី25ខែតុលាឆ្នាំ2021แน่นอน ក្រសួងការបរទេសចិនលោកវ៉ាងវិនពីនបានថ្លែងនៅក្នុងសនសុទ្ធសារព័ត៌មានមួយនៅទីក្រុងប៉េកាំងថាភ្នាក់ងារទាំងពីរនឹងផ្លាស់ប្តូរទស្សនៈស្ដីពីស្ថានភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននិងប្រធានបទនៃការប្រយុទ្ធបារម្ភជារួមលោកវ៉ាងវិនពីនបានបញ្ជាក់បានថានៅក្នុងនាមជាប្រទេសចិត្តខាងនឹងជាដៃគូមិត្តភាពប្រពៃណីរបស់ប្រទេសអាហ្វហ្គានីស្ថានប្រទេសចិនតែងតែគ្រប់គ្រងលើកិច្ចសន្តិាននិងទំនាក់ទំនងដើម្បីដឹក លំមការអភិវឌ្ឍជាបវិជំនានៃស្ថានភាពនៅប្រទេសអាហ្គានីស្ថានគបបញ្ជាថាកាលពីរយៈពេលកន្លងទៅនេះរដ្ឋាភិបាលអាហ្គានីស្ថានមុនបានដួលរលំខណៈសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបានដកទ័ពចេញពីប្រទេសនេះដែលនាំឲ្យក្រុមតាលីបង់ឡើងកាន់អំណាចបាននៅក្នុងការវាយលុកដ៏ឆាប់រហ័សមួយចាប់តាំងពីពេលនោះមកប្រទេសចិនបានសន្យាផ្តល់ជំនួយដល់ប្រទេសចិត្តខាងមួយនេះស្របនឹងការទៅទូជឲ្យក្រុមតាលីបង់ បងបងក្រាបចលនាភារវកម្មគ្រប់ទ្រង់